បាទអ្នកទិញនៅតែទិញអ្នកលក់នៅតែលក់បងប្អូនបាទអ្នកទិញនៅតែទិញអ្នកលក់នៅតែលក់បាទធីរ៉ាលក់ឡើង1000អ្នកទិញក៏នៅតែទិញដោយសារតែអ្នកទិញគាត់គិតថាអូសាច់គោណឯងឆ្ងាញ់សាច់គោណឯងគឺរបស់ប៉ិតសាច់គោណឯងគឺរបស់ស្រុកស្រែបងជួយគ្រប់គ្រងផលិតផលស្រែផលិតផលកូនខ្មែរអញ្ចឹងហើយធីរ៉ាឡើង1000ក៏នៅតែមានភ្ញៀវទិញបងប្អូនថ្ងៃនេះបាទប៉ុន្តែថ្ងៃនេះរៀងស្ងាត់ជាងពីម្សិលមិញថ្ងៃនេះគឺយើងលក់បានតែ100គីឡូជាងទេ100គីឡូស្ដើងដោយសារអី បាទភ្ជុំគឺបងប្អូនទៅផ្ទះច្រើនយើងមានតែ100គីឡូជាងទេបងប្អូនថ្ងៃនេះបងប្អូនអើយសាច់អីក៏មានដែរបាទសាច់អីក៏មានដែរបងប្អូនអាចទម្លាក់លេខបូកនឹងទីតាំងបាទសរុបទៅគឺនៅភ្នំពេញគឺយើងដឹកជូនមក14ខណ្ឌហ្នឹងគឺយើងតម្លៃតែ2ដុល្លារទេសេវាបងប្អូនគឺហេងចរាលក់តែសាច់គោស្រែទេសូមឲ្យបងប្អូនមេត្តាជួយ share សាច់គោយើងខ្ញុំពីពីដើមដល់ខ្ញុំលក់1គីឡូ28,000ឥឡូវនេះសូមភ្ញៀវឡើង1000បាទនៅតែមានភ្ញៀវទិញនៅតែមានភ្ញៀវគ្រប់គ្រងដោយសារតែរបស់យើងគឺរបស់ស្រែពិតប្រាកដយើងលក់មិនបោកប្រាស់អតិថិជនបាទយើងមិនមែនយកសាច់គោបង្កកយកលក់ឲ្យអតិថិជនទេយើងលក់សាច់គោស្រែបងប្អូនសាច់ល្អល្អណាស់រណុករណែលបាទនៅលើក្រែបងប្អូនមើលណាបាទសូមបងប្អូនមេត្តាជួយ share មួយ។